الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه والتابعين وبعد. السلام عليكم ورحمة الله تعالى وبركاته. أعوذ بالله من الشيطان الرجيم. بسم الله الرحمن الرحيم. سبح اسم ربك الأعلى الذي خلق فسوى والذي قدر فهدى والذي أخرج المرعى فجعله غثاء أحوى سنقرئك فلا تنسى إلا ما شاء الله إنه يعلم الجهر وما يخفى. جنبنا إن شاء الله ينطى تفسير القرآن ليس كايب سورة الأعلى جي سورة موي نكرون جزء أما هاي بيتان نكرون جمناهم سورة ដែលគេឈ្មោះថាសូរ៉ាមក្គីមានថាសូរ៉ាដែលអល់ឡោះសម្លាបញ្ចុះនៅក្នុងដំណាក់កាលមក្កាមានន័យថាមុនពេលដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីសសឡាមហិជរ៉ាសូរ៉ានេះចាប់ដើមដោយអាយ៉ាត1ដែលអល់ឡោះសម្លាដាក់ជាបទបញ្ជាទៅកាន់នប៊ីយូមហាម៉ាត់សល្លឡោះអាឡៃហ៊ីសសឡាមឲ្យតស្បេះសប៊ីហ៊ីស្មារ៉ាប់ប៊ីកលអាឡាមានន័យថាជួអ្នកតស្បេះលើកដំកើងម្ចាស់របស់អ្នកដ៏ពងពោះបំផុតចឹងកលានេះគឺបញ្ជាក់ពីភាពសំខាន់នៃការតស្បេះមានន័យថាយើងសូសុផានអល់ឡោះដែលមានន័យថាអល់ឡោះសូឡាគឺជាម្ចាស់ដ៏មហាបរិសុទ្ធអល់ឡោះសូឡាជាម្ចាស់ដែលស្អាតស្អំបំផុតអល់ឡោះសូឡាគឺជាម្ចាស់ដែលគ្មានស៊ីហ្វាតដែលមិនពេញលេងនោះទេចឹងស៊ីហ្វាតអល់ឡោះសូឡាគឺមានលក្ខណៈពេញលេងបំផុតអល់ឡោះសូឡាប្រើនប៊ីយើងមហាម៉ាត់សល្លឡោះអាឡៃសាឡាមថាជោអ្នកតស្បេះលើកតម្កើងអល់ឡោះសម្លាជាម្ចាស់ជាកលាញាម្ចាស់ពីសារៈសំខាន់នៃការតស្បេះហើយបើយើងពិនិត្យមើលនៅក្នុងអាយ៉ាផ្សេងនៃកូរានពាក់ព័ន្ធនឹងកិស្សានប៊ីយូនូសអាឡៃសាឡាមក្រោយពេលដែលគាត់ត្រូវត្រីលេបចូលទៅក្នុងពោះពេលនោះគាត់បានទៅបាត់ទៅជាមួយអល់ឡោះសុបហានូតាឡាដែលគាត់សូថាលាអ៊ីឡាហ៊ីឡាអានសុបហានាកាអ៊ីនីគុនទូមីនអ៊ដ-ដ-ឡាមីនមានន័យថាលាអ៊ីឡាហ៊ីឡាអានគ្មានទេម្ចាស់ដែលត្រូវគេគោរពសក្ការៈគ្មានទេម្ចាស់ដែលត្រូវគេធ្វើអ៊ីបាដាតដល់ត្រឹមត្រូវមានតែត្រង់សុបហានាកមានន័យថាត្រង់ដ៏មហាបរិសុទ្ធអ៊ីនីគុនទូមីនអ៊ដ-ដ-ឡាមីនពិតប្រាកដខ្ញុំគឺស្ថិតនៅក្នុងចំណោមអ្នកដ-ដ-ឡាមអ្នកដែលធ្វើខុសអញ្ចឹងនប៊ីយូនូសក៏ទៅបាត់ទៅជាមួយអល់ឡោះសម្លាដែលភ្ជាប់ការទៅបាត់របស់គាត់ទៅនឹងការតស្បេះទៅជាមួយអល់ឡោះសម្លាហើយតាមរយៈនឹងអល់ឡោះសម្លាទទួលយកការទៅបាត់របស់គាត់អល់ឡោះសម្លាបានបញ្ជាក់ប្រាប់ថាហ្វឡូឡាអិននហ៊ូកានមីនលមុសប៊ីហ៊ីនហ្វឡូឡាអិននហ៊ូកានមីនលមុសប៊ីហ៊ីនមានន័យថាប្រសិនបើយូនូសមិនស្ថិតនៅក្នុងចំណោមអ្នកដែលតស្បេះទេលលាបិសាហ្វីបតនីហ៊ីអ៊ីឡាយោមីយុបអាសូននប៊ីយូនូសនឹងត្រូវនៅក្នុងពោះត្រីរហូតដល់ថ្ងៃគីយ៉ាម៉ាត់ចេះនិយាយថាសាបាប់ដែលអល់ឡោះសម្លារំដោះគាត់ឲ្យរួចផុតពីគ្រោះថ្នាក់ដែលគាត់កំពុងជួបប្រទះគឺការតស្បេះទៅជាមួយអល់ឡោះសម្លានឹងការតូបាត់ចឹងយើងជាអ្នកអ៊ីស្លាមគឺគួរបកើនការតស្បេះហើយយើងឃើញនៅក្រោយសម្យ៉ាងក៏យើងមានតស្បេះនៅក្នុងឫគៀតពេលព្រឹកនៅពេលល្ងាចក៏មានតស្បេះហើយនៅក្នុងពេលមួយថ្ងៃនឹងយើងគួរបកើនការតស្បេះទៅជាមួយអល់ឡោះសុបហានូតាឡាហើយនៅក្នុងសូរ៉ានឹងសូរ៉ាដែលយើងកំពុងតែវិភាសានឹងអល់ឡោះសូរ៉ាចាប់ដើមដោយការប្រោតតស្បេះសប៊ីហ៊ីស្មារ៉ាប់ប៊ីកលអាឡា
នៅក្នុងអាទិស្មួយរបស់សឡបបានបញ្ជាក់ប្រាប់ពីហ្វាឌីឡាតនៃការតស្វេះមិនកាលសុផានអល់ឡោះវ៉ាប៊ីហាំឌីហ្វីលយោមហ្វីយោមិន100មរ៉ាហ៍ហុតតខតាយាឡូកានតមិសហ្សាបដិលបាហ្រអាទិសរបស់យ៉ាដប៊ូខារីនិងមូស្លីមមានថាប្រសិនបើបកគលណាដែលកោសោតសុផានអល់ឡោះវ៉ាប៊ីហាំឌីនៅក្នុងរយៈពេលមួយថ្ងៃ100ដងគេនឹងជំរុះចោលនៅឫសាបកតទៅបីជាច្រើនដូចជាពពុះសមុទ្រក៏ដោយចឹងកន្លែងនេះគឺដែលពេលដែលបកលអ៊ីស្លាមម្នាក់ក៏សូត Subhanallah wa bihamdi ក្នុងរយៈពេលមួយថ្ងៃ100ដងគឺអាចជំរុះឫសាច្រើនដល់កម្រិតហ្នឹងនិយាយថារ៉ាសូលឡោះប្រាប់ថាទោះបីជាវឡូកានតមិសហ្សាបតិលបាហ្រច្រើនដូចជាពពុះសមុទ្រក៏ដោយចឹងបដិលាតវាធំធេងមកយើងពិនិត្យមើលហើយការសូត100ដងប្រើពេលប៉ុន្មានSubhanallah wa bihamdi ប្រាប់ពីខ្លីបំផុតប៉ុន្តែ fadilat វានៅជាមួយមុខ Allah Subhanahu Taala គឺច្រើនធំធេងហើយនៅក្នុងអានេះផ្សេងដែលរ៉ាសូលឡោះបានបញ្ជាក់ប្រាប់ហាឌីសនៅក្នុងអខីរ Sahih Bukhari ដែលរ៉ាសូលឡោះបានបញ្ជាក់ប្រាប់ថា kalimatan khafifatan 'ala al-lisan thaqilatan fil mizan habibatan lil rahman Subhanallah wa bihamdi Subhanallah al-azim មានថាពាក្យពីរម៉ាត់ kalimatan khafifatan 'ala al-lisan ស្រាប់ជាប្រាប់ថាពាក្យពីរម៉ាត់ដែលស្រាលបំផុតលើអណ្តាត thaqilatan fil mizan ពាក្យហ្នឹងគឺមានទម្ងន់ធ្ងន់នៅពេលដែលថ្លឹងអាម៉ាល់អ៊ីបាដាតនៅថ្ងៃគិយាមាត់ habibatan ila ar-rahman ពាក្យហ្នឹងគឺជាពាក្យដែលជាទីស្រឡាញ់បំផុតជាមួយ Allah Subhanahu Taala ដែលជាម្ចាស់ដ៏មហាសប្បុរស Subhanallah wa bihamdi Subhanallah al-azim ពាក្យពីរម៉ាត់ហ្នឹងគឺរ៉ាសូលឡោះបានរំលឹក Subhanallah وبحمده سبحان الله العظيم មានថាមហាបរិសុទ្ធអល់ឡោះសម្ដេចជាម្ចាស់ហើយទ្រង់គឺជាអ្នកដែលត្រូវគេកោតសរសើរហើយជាមហាបរិសុទ្ធអល់ឡោះសម្ដេចជាម្ចាស់ដែលធំធេងបំផុត سبحان الله وبحمده سبحان الله العظيم ពាក្យទីម៉ាត់ហ្នឹងប៉ុន្តែវាមានទម្ងន់នៅលើផ្នែកជញ្ជីងនៅពេលដែលថ្លឹងអាម៉ាល់នៅថ្ងៃគិយាមាត់ហើយពាក្យហ្នឹងយើងសូត្រអត់មានអារម្មណ៍មានការនឿយហត់ទេមែនទេហើយយើងគិតថាអ្នកខ្លះគាត់ចង់បានអាម៉ាល់អ៊ីបាដាតដែលមានប៉ះឡាធំធេងហើយពាក្យហ្នឹងពីរម៉ាត់ដែលអល់ឡោះសម្ដេចស្រឡាញ់ហើយមានទម្ងន់នៅលើផ្នែកជញ្ជីងយើងសួរថាតើយើងនៅពេលដែលគេថ្លឹងអាម៉ាល់យើងត្រូវការអីបើកើអាម៉ាល់សល់ហើយបើយើងនៅលើជញ្ជីងនៅពេលដែលគេថ្លឹងហើយរ៉ាសូលឡោះប្រាប់ថាពាក្យពីរម៉ាត់ហ្នឹងគឺមានទម្ងន់ធ្ងន់បំផុតនៅលើជញ្ជីងផ្នែកជញ្ជីងនៅពេលដែលថ្លឹងអាម៉ាល់អ៊ីបាដាតហើយនៅក្នុងអរិបផ្សេងនៅសូលឡោះបានជាប្រាប់ថាឡានកូល Subhanallah walhamdulillah wala ilaha illallah wallahu akbar ahab ilayya mimma tala'at alayhi ash-shams នៅសូលឡោះប្រាប់ថាប្រសិនបើខ្ញុំបានសូត្រពាក្យថា Subhanallah alhamdulillah la ilaha illallah wallahu akbar ពាក្យ4ហ្នឹងខ្ញុំស្រឡាញ់ជាងអ្វីអ្វីទាំងអស់ដែលប្រាតិតលើរះលើមានន័យថាស្រឡាញ់ជាងទ្រព្យសម្បត្តិដែលមានតម្លៃនៅក្នុងទុនយាទាំងអស់យីឃើញថាទ្រព្យនៅក្នុងទុនយាសិតតែនៅក្រៅពលិយប្រាតិតទាំងអស់ជាកន្លែងនបីប្រាប់ថា Subhanallah walhamdulillah wala ilaha illallah wallahu akbar ពាក្យហ្នឹងក៏ស្រឡាញ់ជាងទ្រព្យដែលមានតម្លៃនៅក្នុងទុនយានេះទាំងអស់មានន័យថាបើសិនបើយើងគិតថាស្អីគេដែលមានតម្លៃនៅក្នុងទុនយាទ្រព្យសម្បត្តិឬក៏អ្វីផ្សេងនៅពេលដែល Allah Subhanahu Taala តបស្នងពាក្យហ្នឹងគឺអត់មានតម្លៃស្មើនឹងពាក្យ4ម៉ាត់ដែលយើងសូត្រដើម្បីមិនទេព្រោះអផលរបស់វាគឺច្រើនជាងនោះជាមិនអ៊ុលម៉ាម្នាក់គាត់ថាប្រសិនបើអល់ឡោះសូលាផ្ដល់ឲ្យយើងទ្រព្យសម្បត្តិឌុនយ៉ាទាំងអស់ហើយយើងជាអ្នកកាហ្វៀរ
អត់នឹកឃើញអឡោះសុលាអត់ធ្វើបារតជាមួយអឡោះសុលាហើយម្នាក់ទៀតហើយសំដៅប៉ះសិនមកអឡោះសុលាផ្ដល់ឲ្យគាត់នៅទ្រព្យសម្បត្តិឌុនយ៉ាទាំងអស់ហើយក្រោយមកគាត់ថ្លែងអំណរគុណទៅជាមួយអឡោះសុបហានូតាឡាអ្នកអ៊ីស្លាមគាត់ថ្លែងអំណរគុណជាមួយអឡោះសុលាដោយសូត្រថាអល់ហាំឌុលីឡាពាក្យគាត់ដែលសូត្រអល់ហាំឌុលីឡាហ្នឹងគឺល្អជាងទ្រព្យទាំងអស់ដែលអឡោះសុលាផ្ដល់ឲ្យគាត់ហ្នឹងពួកគាត់បញ្ជាក់ប្រាប់ថាទ្រព្យទាំងអស់ទ្រព្យឌុនយ៉ាទាំងអស់ដែលអឡោះសុលាផ្ដល់ឲ្យគាត់គឺនឹងវិនាសអន្តរាយឌុនយ៉ាវិនាសអន្តរាយប៉ុន្តែផលបុណ្យនៃពាក្យមួយម៉ាត់នៃវិគិរអល់ហាំឌុលីឡាគឺអត់អន្តរាយទេគឺនៅជាប់ជាមួយគាត់ផលបុណ្យនោះអឡោះសុលាផ្ដល់ឲ្យគាត់ជារៀងរហូតហើយពិសេសគឺនៅក្រៅពេលដែលគាត់ស្លាប់ទៅជួបនឹងអឡោះសុលាផលបុណ្យរបស់វាគឺអត់ដាច់ទេនៅជួបនឹងអឡោះសុផានូតាឡាហើយនៅក្នុងអរិបផ្សេងនោះស្លាប់ប្រាប់ថាតើពួកអ្នកអសមត្ថភាពក្នុងការយកប៉ះឡាក្នុងមួយថ្ងៃ1000ប៉ះឡាឬយ៉ាងម៉េចពេលហ្នឹងមានគេសួររ៉ាសូលឡោះថាតើធ្វើម៉េចបាន1000ប៉ះឡាក្នុងមួយថ្ងៃពេលរ៉ាសូលឡោះប្រាប់ថាគាត់ត្រូវតស្បេះមួយថ្ងៃ100ដងហើយនៅក្នុងអរិបផ្សេងរ៉ាសូលឡោះប្រាប់ថាមង្កលសុផានាឡោះអល់អ៊ូឌីមវបិហាំឌីសុផានាឡោះអល់អ៊ូឌីមវបិហាំឌីមានន័យថាពាក្យមួយម៉ាត់ហ្នឹងគាត់អាចបដោះដើមឈើមួយដើមសម្រាប់ខ្លួនឯងនៅក្នុងសូរ្យការរបស់អល់ឡោះសុផានូតាឡាហើយនៅក្នុងអរិបផ្សេងរ៉ាសូលឡោះប្រាប់ថាអហាប់ុលកាឡាមអ៊ីលឡោះអរបាមានថាពាក្យសម្ដីដែលអល់ឡោះស្រឡាញ់ជាងគេគឺមាន4 Subhanallah walhamdulillah wala ilaha illallah wallahu akbar. Rasulullah ប្រាប់ថាឡាយដរុកាពីអីហិនបដាសូលឡោះប្រាប់ថាអបញ្ញាទេចាប់ដើមពាក្យណាមុនក៏បានដែរមានថា Subhanallah alhamdulillah la ilaha illallah Allahu akbar. អ្នកខ្លះអាចចាប់ដើមនៅ Allahu akbar មុនអ្នកខ្លះ alhamdulillah ប្រាប់ថាឡាយឡាអ៊ីឡឡោះចឹងពាក្យណាយើងចាប់ដើមមុនក្រោយអត់បញ្ហាទេប៉ុន្តែពាក្យហ្នឹងគឺជាពាក្យដែលអល់ឡោះសុផានូតាឡាស្រឡាញ់ជាងគេអល់ឡោះសុំឡាស្រឡាញ់ជាងគេចឹងនេះគឺតងនេះគឺជាហាឌីសមួយចំនួនដែលខ្ញុំលើកមកគឺបញ្ជាក់ ហ្វាឌីលាតនៃការ zikir ពិសេសគឺការតស្បេះទៅចំពោះអល់ឡោះសុផានូតាឡាហើយឡាមាមួយចំនួនក៏បានដកស្រង់ហុកមចេញពីហាឌីសហើយនៅអាយ៉ាតកូរ៉ានក៏បានបញ្ជាក់ប្រាប់ថាតស្បេះនេះគឺជាកត្តាសំខាន់ដែលអាចការពារយើងពីបកាអាក្រក់ទាំងឡាយមិនថាបកាអាក្រក់ជាបាឡាជាជំងឺមិនថាបកាអាក្រក់ជាការចេញពីមនុស្សឬសេតានទេព្រោះថានៅពេលដែលយើងទៅគិតយ៉ាងម៉េចយើងស្ថិតនៅក្នុងការថែរក្សារបស់អល់ឡោះសុផានូតាឡាណាដែលទៅគិតគឺគាត់ទទួលបានការថែរក្សាពីអល់ឡោះសុផានូតាឡាចឹងកាលណាគាត់ទទួលបានការថែរក្សាពីអល់ឡោះសុផានូតាឡាបកាអាក្រក់ផ្សេងៗមកពីមនុស្សឬសេតានគឺត្រូវបានការពារខ្លាំងចឹងយើងជាអ្នកស្រាមគឺគួរបកានយើងឃើញតែពាក្យសុផានអល់ឡោះពាក្យអល់ហាំឌុលីឡាឡាអ៊ីឡាហ៊ីឡឡោះអល់ឡោះអក្បាហើយនេះក្រុមអ៊ីបសេនថាឡាហោលឡាគូវតអ៊ីឡាប៊ីឡាជាកំណប់កាន់សុនមីកូនូសយ៉ាន់ណាជាកំណប់នៃបដាកំណប់នៅក្នុងសូរ្យាយើងប្រាប់ថាឧទាហរណ៍ថាគេប្រាប់យើងថាអ្នកឯងជាអ្នកក្ររស់នៅពិបាកវេទនានៅក្នុងទុនយ៉ាយើងបង្ហាញប្រាប់អ្នកឯងថាកាលនេះមានកំណប់អ្នកឯងទៅជីកមកទ្រព្យសម្បត្តិអ្នកឯងចង់យកប៉ុន្មានក៏បាននៅក្នុងកំណប់នោះសួរថាទោះបីការជីកប្រើពេលមួយឆ្នាំក៏គាត់សង្កេតជីកដែរមែនទេព្រោះថាក្រោយពេលមួយឆ្នាំទៅគាត់អាចរស់នៅស្រួលរហូតតាមរយៈកំណប់ទ្របដែលគាត់អាចយកតាមចិត្តចុះនប៊ីប្រាប់ថាឡាហោលឡាគូវតអ៊ីឡាប៊ីឡាជាកំណប់នៅក្នុងសូរ្យាមិនកំណប់ឌុនយ៉ាកំណប់ក្នុងសូរ្យាអៃឡាហោលឡាគូវតអ៊ីឡាប៊ីឡាពាក្យដ៏ខ្លីតែយើងជាអ្នកអ៊ីស្លាមគឺគួរផ្សារភ្ជាប់នៅការ zikir ទៅជាមួយអល់ឡោះសុផានូតាឡាទាំងពេលយើងដេកពេលយើងដើរពេលយើងអង្គុយពេលយើងរស់ស៊ីពេលយើងធ្វើការការ zikir គឺស្រាលបំផុតអាម៉ាល់ដែលស្រាលបំផុតពេលដែលយើងធ្វើមិនទៀមទាអីគេទ្រព្យសម្បត្តិមិនទៀមទាឲ្យយើងចំណាយពេលវេលាសួរថា
អាចទៀមទាឲ្យយើងអត់ទៀមទាពីយើងអត់អត់ទេយើងអាចធ្វើអីក៏អាចវិគិតបានអ្នកខ្លះកំពុងតែសម្រាកផ្អែកនៅលើក្រែរបស់គាត់នៅលើកៅអីរបស់គាត់ក៏អាចវិគិតបានពេលវេលាអត់ទៀមទាទេហើយมันពិបាកมันទៀមទាយ៉ាងម៉េចมันទៀមទាការវិគិតចាំបាច់ត្រូវតបាយទៅរកគីបឡាតអត់ទេมันទៀមទាតតែមានកាពះនៅលើក្បាលឬក៏มันទៀមទាឯកសន្តានអត់ទេហើយក៏มันទៀមទាការនៅហត់ការលះបង់អីដែរគឺជាអាម៉ាល់ដែលងាយយកប៉ះឡាបំផុតនៅក្នុងហាឌីសមួយសាវ៉ាបណាក៏បានមកជួបរ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសាឡាមក៏បានសុំពីរ៉ាស៊ូលឡោះថាយ៉ារ៉ាស៊ូលឡោះអ៊ីនណាសរ៉ៃអាឡ្សឡាមកតកាសូរ៉ាត់អាឡៃហ្វអខបរនីប៊ីស័យអតាសបសុប៊ីសាវ៉ាក៏បានសួររ៉ាស៊ូលឡោះថាអារ៉ាស៊ូលឡោះពិតប្រកបច្បាប់អ៊ីស្លាមមកគុំអ៊ីស្លាមអ៊ីបាដាតនៅក្នុងអ៊ីស្លាមគឺដូចជាមានច្រើនខ្ញុំពិបាកធ្វើអត់អស់ទេច្រើនពេកអញ្ចឹងគាត់សុំឲ្យរ៉ាស៊ូលឡោះផ្ដាំថាហ្វអខបរនីប៊ីស័យអតាសបសុប៊ីសូមរសឡោះប្រាប់ខ្ញុំពីបកាមួយដើម្បីខ្ញុំអាម៉ាល់តាមបកានឹងអនុវត្តហើយប៉ះថាវាអាចក្របដណ្ដប់លើបកាផ្សេងបានពេលនឹងសឡោះផ្ដាំថាម៉េចលាយាហ្សាលូលីសានូការ៉ាប់បានមិនហ្គ្រីឡាសឡោះប្រាប់ថាចូលឲ្យអណ្ដាតរបស់អ្នកផ្សើមជាប់ជានិច្ចនឹងការសិកៀតទៅជាមួយអល់ឡោះស៊ុបហានូតាឡាអញ្ចឹងការសិកៀតគឺហ្វាឌីឡាតវាធំធេងយីមើសាវ៉ាត់ក៏មកជួបនប៊ីថាអាម៉ាល់បដាផ្នែកអ៊ីស្លាមច្រើនសូមរសឡះផ្ដាំអាម៉ាល់ណាដែលមានអាប៉ះឡាវមានលក្ខណៈធំធេងខ្ញុំធ្វើវាទៅគឺបានទទួលផលបានធំធេងវាអឡោះសូមឡើពេលនោះរសឡះប្រាប់ថាម៉េចឡាយាហ្សាលូលីសានូការ៉ាត់បានមិនហ្គ្រីឡាមានថាជួឲ្យអណ្ដាតរបស់អ្នកផ្សារភ្ជាប់នឹងការទៅជាមួយអឡោះស៊ុបហានាហូវតាឡា